ឆ្លាក់ហើយទូយល់បាន3បាន3ហើយតែអាចដឹងតាណាអរណាយល់មីប្រយ័ត្នច្រឡំលេខ8ណាលេខ1ស្អីបងតាអរិយសេធម្មតាយកអាហ្នឹងណាជីវតាំង3វត្ថៈតាំង3ពៀវិណាពៀវិពៀលៈពៀលៈជីវិណាពៀលៈជីវតាំង4បណ្ឌិតអត្ថៈប្រែថាអ្នកមានណាដល់ទី6តលិទ្ធៈបងថ្ងៃមុនច្រឡំសេជីលទ្ធៈកែសេត្រូវហើយទៅតកែខោអត់តលិទ្ធៈតលិទ្ធោរីជនអ្នកទើលក្រឬក៏អ្នកទូរគាត់អត់ឃ្លានណាថ្ងៃមុននិយាយបានតែ2ទេអញ្ចឹងតះអារិយជីវិតនឹងចង់និយាយថាចាប់ពី1ឆ្នាំនិយាយរួមទៅណាពីថ្ងៃប្រសូតណាប្រសូតដល់ងាក់វដល់20ចុះណា20ឆ្នាំណាបាទនេះគឺមនុស្សចាប់ពី20 21ឆ្នាំឡើងរហូតដល់ចាស់ងាប់ណាហូតចាស់ងាប់ណាអែអានេះមិនប្រែណានឹងកណាគ្រឿង5ឆ្នាំទេបើប្រែវិញអានេះជីវិតក្មេងអានេះជីវិតធំហើយអានេះជីវិតជួនពីលអានេះជីវិតជួនបដិទ្ធអានេះជីវិតអ្នកមានអានេះជីវិតអ្នកក្រណាអញ្ចឹងមើលសញ្ញាទេអានេះអាជីវិតមួយនេះវាមានពីអាយុពី15ដល់ចុះដល់ពី15ចុះព្រោះអាយុ3 4ឆ្នាំមិនទាន់ចាត់ថាជាពីលទេអញ្ចឹងអាចដល់20វាជាជួនពីលអូមែនទេមែនដល់20ហេដល់16ដល់ចាស់ងាប់ណាមែន19ទេអាហ្នឹងជីវិតពីលហ្នឹងពីអាយុ15ដល់ចាស់ងាប់ព្រោះអីជួនតម្លើងជួនពីលក្មេងពីលអត់ទឿនអប់រំមែនប៉ុន្តែវាញៀនស្អីស្អីយូរយូរទៅវាអាចរាប់បានណាដល់នេះក៏ដូចគ្នាដែរវាអាចពី15រហូតដល់ចាស់ងាប់ដូចគ្នាព្រោះជីវិតហ្នឹងវាចែកពីអានេះហេវានៅក្នុងអាហ្នឹងណានេះគូប្លង់អាចដាច់ចេះតែមនុស្សពីរនេះអានេះចែកជាពីរទៀតនេះលេខ1លេខ2នឹងចែកជាពីរយល់ទេបងវោទាននៃជីវិតនិងសង្កលដ្ឋជីឃើញទេព
ពីរហ្នឹងចែកពីរអញ្ចឹងអាណាសង្កលិតថាជីវិតចូលអានេះអាណាវោទានជីវិតចូលអានេះឃើញហ៎ឬក៏ចូលអានេះមួយទៀតចាត់ចូលអានេះថាអញ្ចឹងចុះជីវិតជីវិតហ្នឹងអាចថា50 30 30អានេះយើងថាពី15ចុះព្រោះអត់មានកំណត់ទេយើងថា30ក៏30 20ទៅព្រោះមានខ្លះគេអាយុក្មេងគេមានហើយហ្នឹងម៉ែឪប្រគល់ទ្រព្យឲ្យមានបដ ாய் ដូចនៅអាមេរិកចាអានេះក៏ដូចគ្នាដែរណាហូតអចាងើបឥឡូវយើងកែកន្លែងនេះបន្តិចទៅយើងថា25ទៅណាតាមពិតទី21ឯងនិយាយទៅកែវិញបងបងសេនៅណាកំទឿនសេ21ចុះប្រចាញ់ពីជីវិតក្មេងនេះនិយាយទៅចាប់ពីជីវិតដែលរត់ចាប់ទុកថាមនុស្សនោះឯងជាបុគ្គលមាននីតិសម្បទាហើយមានន័យថាបបប្រិតខុសវិញមានការទទួលខុសត្រូវជប់ពុកជាច្បាស់ដូចគ្នាយល់បងតែបើស្រុកខ្មែរយើងគេកំណត់ប្រមាណក្មេងពីអាយុក្មេងរហូតដល់កំមមិនអញ្ចឹងណាអាយុក្រោម18ថា16បបប្រិតសាច់មីធនធំអីគេចាត់ចូលនៅក្នុងការរៀបការខុសច្បាប់អីផ្សេងផ្សេងហ្នឹងណាក្មេងពេកគេអត់ឲ្យរៀបការទេយល់បងអញ្ចឹងពី18ឡើងទៅមានសិទ្ធជានីតិជួនហើយជួននឹងអាចទទួលខុសត្រូវជីវិតដល់ខ្លួនឯងចាប់ដើមកកាញ់ទៅអញ្ចឹងវាអាចចេញពីយុ20ចុះគណៈអត្ថាធិប្បាយថាយុ20ចឹងដើម្បីឲ្យត្រូវនឹងសាច់ធัวព្រោះបុព្វិខបុ20ហ្នឹងឯងជាមនុស្សចាស់ហើយមានគំនិតចាស់ខ្លះហើយអាយុ20ណាអាចរស់អត់ពីឪពុកម្ដាយទៅក៏អាចរស់បានជួលហ៎តែបើពីអាយុមួយឆ្នាំទួលគ្នានឹង18 19អាចអត់ទឿនចេះរស់ទេវាអាចថាអត់មានគំនិតអីកែច្នៃរស់ទីទេវិញវន់អីអាចប៉ុន្តែក៏មិនមែនទាំងអស់ទេអ្នកខ្លះគេរស់បានចេះតស៊ូណាប៉ុន្តែវាមិនមែនច្រើនកណាអញ្ចឹងជីវិតទាំងអស់មាន6ហ្នឹងឯងជីវិតមាន6ទី1ទិហារៈជីវិតជីវិតរបស់មនុស្សចាប់ពីប្រសូតទៅរហូតដល់អាយុ20មានន័យថានៅក្មេងអវុធៈជីវតាំងជីវិតទី2គឺជីវិតរបស់មនុស្សពីអាយុ20មួយឡើងទៅដល់ចាស់ងាប់ណាចាស់ស្លាប់វាប្រាប់ពាក្យងប់វាដូចមិនព្រោះទេដាក់ចាស់ស្លាប់ណាដល់ចាស់ស្លាប់ហោពាលជីវតាំងវាអាចមានតាំងពីអាយុ21ដល់12 15ឡើងទៅក៏មានដែរតាមសម័យតាមទេសកាលបណ្ឌិតជីវិតបណ្ឌិតនោះតាមពិតទៅជីវិតបណ្ឌិតនៅក្នុងពុទ្ធសាសនាមិនមែនសំដៅយកចប់សញ្ញាបត្រទេណាចង់និយាយថាពាលនេះក៏ដែរ
មិននិយាយពីរឿងបានរៀនសញ្ញាបត្រខ្ពស់ឬក៏ទាបទេអ្នកមានអ្នកក្រនេះចាប់ពីលេខ3ដល់លេខនេះណាអត់គិតអាយុតិចឬច្រើនទេសំខាន់គឺបុគ្គលនោះឯងមិនធ្វើនៅអំពើបាបកម្មបើនិយាយតាមពុទ្ធសាសនាយល់ទេអញ្ចឹងប្រគំចាស់គ្រប់អង្គនឹងគេហៅមិនបានហើយពីព្រោះប្រព្រឹត្តសុចរិតធម៌គ្រូមកតើយើងចាប់ថាមិនចិត្តជួយជាបណ្ឌិតគឺឯងបណ្ឌិតផ្នែកកាយកម្មវិជ័យកម្មមនោកម្មសុចរិតធម៌យល់ទេបងណាទុច្ចរិតនេះពៀលចាំមកកណាកំពុងតែនិយាយហ្នឹងដើម្បីចែកបណ្ឌិតនៅក្នុងពុទ្ធសាសនាលោកថានៅនោះឯងទាល់តែមានចិត្តស្លង់ហើយខ្លាចនៅអំពើបាបមានហេតុអត្តបៈមានសិល5ចាប់ពីក្មេងតើអាយុ7ឆ្នាំយល់ទេពីអាយុ7ឆ្នាំឡើងទៅក៏គេហៅថាបណ្ឌិតដែរពុទ្ធសាសនាបណ្ឌិតព្រោះចិត្តយល់ធុញនឹងអំពើបាបប្រកម្មបណ្ឌិតត្រង់ហ្នឹងនៅក្នុងពុទ្ធសាសនាណាប៉ុន្តែបើក្នុងផ្លូវលោកផងលោកគេមិនគិតទេគេថាទាល់តែរៀនបានថ្នាក់បណ្ឌិតផ្នែកខាងលោកអាហ្នឹងគេហៅថាបណ្ឌិតយល់ទេដូចជាគុំចាស់សឹកទៅវិញរសារសិល5ស្អាតមិនហ៊ានធ្វើបាណាអតនីកាមេសូរាអីតាមអំពើទុច្ចរិតទេអាមិនហ៊ាននឹងដោយសារយល់ថាមានទុះដោយសារមានបាបកម្មម្ល៉ោះហើយមិនធ្វើហ្នឹងហើយគេហៅថាបនដិតព្រោះដោយអង្គរបស់បណ្ឌិតមាន3មាន3ណាលក្ខណៈរបស់បណ្ឌិតមាន3លក្ខណៈរបស់ពៀលមាន3ណាណាអេកណាអត់ដឹងទេអានឹងលើតែសកម្មភាពឯងណាកណាអត់បានរៀនដល់បណ្ឌិតទេឥឡូវពៀលឥឡូវនិយាយពីនេះរួចហ្នឹងឯមុនណាវុទ្ធជីវតាំងជីវិតអ្នកចាស់ហើយចង់និយាយថាធំហើយចង់ពីអាយុ20ឡើងទៅគឺចាស់កំណត់អាចរស់នៅប្រកបដោយការងារទីពឹងដល់ខ្លួនឯងបានមិនចាំបាច់ម៉ែឪចាំទៀតទេយល់បងទោះបីមេដាវេដាស្លាប់ទៅក៏មនុស្សនឹងអាចរស់បានដែរបើដើមឈើមានផ្លែអាចឡើងដើមឈើនឹងបេះផ្លែឈើបរិភោគបានណាយល់ទេនេះអាវុធជីវតាំងនឹងហើយក៏មិនគិតថាជីវិតល្អអាក្រក់អត់គេទេយល់បងវាស្ថិតនៅក្នុងសាធារណៈជីវិតទូទៅដល់ហើយប៉ុន្តែគ្រាន់តែជីវិតនឹងវាអាចថាអត់ពីមេត្តាបេដាទៅគេអាចរស់នៅដល់ខ្លួនគេបានយល់ទេនេះហើយជីវិតធំហើយនឹងលោកចាត់ទុកថាអញ្ចឹងឯងមិនចង់ចាត់ថាម៉េចទេណាហាហើយនៅក្នុងជីវិតហ្នឹងវាអាចចេញទៅជាពៀលជីវិតដោយសារអីដោយសារប្រព្រឹត្តនៅអំពើបាបកម្មក្នុងសង្គមឃើញឯងអាយុ21រស់នៅមែនមានម៉ែមានឪទេប៉ុន្តែដើរប្រព្រឹត្តនៅអំពើអបាយមកចូលក្នុងពៀលជីបណ្ឌិតចូលក្នុងពៀលជីវិតឃើញឯងចាប់ដើមចូលចែកចេញពីអាហ្នឹងឯងបងបានទី3ហ្នឹងលោកសិលាចេញថាអាយុ21ទួលលចាស់ងប់ហ្នឹងប្រព្រឹត្តតែអំពើបាបកម្មមានជីវិតដូចជាជួនពៀលឃើញទេឥឡូវដល់យើងចាត់ទៅចាត់ទុកបុគ្គលណាជាជួនពៀលហ្នឹងបណ្ដើមុននឹងចាត់ចាំរៀនអង្គលក្ខណៈរបស់ពៀលសិនអ4បណ្ឌិតជីវតាំងជីវិតរបស់បណ្ឌិតគឺចាប់ពីអាយុ21ដែរអញ្ចឹងអត់ពីឪពុកម្ដាយទៅគេបានរៀនសូត្រចេះដឹងគេអាច
ប្រព្រឹត្តនៅអំពើល្អសពបាយយ៉ាងអញ្ចឹងជីវិតរបស់គេចូលក្នុងបណ្ឌិតទីជីវិតអោបណ្ឌិតហ្នឹងជីវិតហ្នឹងនេះអាជីវិតអាវុធជីវតាំងហ្នឹង21វាអាចជាជីវិតគេមិនចេះអសូរមិនបានសញ្ញាបត្របណ្ឌិតអីក្នុងផ្លូវលោកតែគេមានទ្រព្យភណ្ឌគេចេះរកស៊ីបានមានបានឡើងដល់ជាអង្គការសថាឬក៏ជាអ្នកមានយល់អត់អត់គិតរឿងសញ្ញាបត្រសញ្ញាបត្រទេសំខាន់គឺរកស៊ីសុចរិតហើយមានទ្រព្យសម្បត្តិយល់ទេហើយជួនកាលអ្នកមាននឹងអីប្រព្រឹត្តនៅអបាយមុខក៏មានដែរអញ្ចឹងវានៅក្នុងផ្លូវ2ហ្នឹងណាអាអ្នកមាននេះមានផ្លូវ2ជួនកាលជីវិតនេះទេពៀលពៀលក៏វាមានដែរតាពៀលខ្លះនៅស្រុកខ្លះវាជួយដោគ្រឿងញៀនអញ្ចឹងលួយវារាប់លៀនឃើញឃើញវាមានហ៎ហើយប្រទេសខ្លះផ្ដាច់ការការអំណាចផ្ដាច់ការដោយអាស្ដាំមូសេនោះឃើញហ៎មានមហាសាលគ្រាន់តែប្រគួនអាចក្រាលសត្វមាសមិនគេចាត់ទុកថានៅមានប៉ុន្តែជីវិតវាចូលក្នុងអានេះនៅមានរបស់ជួនឃើញហ៎វាចែកអញ្ចឹងមិនថាអូមានទ្រព្យហើយសិតតែល្អមែនទេអញ្ចឹងមានន័យថាវានៅដើរផ្លូវកដាលហ៎អញ្ចឹងអាពីរនេះវាចែកចូលនឹងអាពីរនេះអាពីរនេះចែកចូលនឹងអាពីរនេះអាពីរនេះគឺចែកចេញពីអាពីរនេះយល់ហើយអញ្ចឹងបានទៅជីវិតចេញមកពីពីរទេនិយាយខាងដើមរួចហើយអញ្ចឹងមានតែពីរទេជីវិតអញ្ចឹងណាមានតែពីរទេទៅដល់ម៉ោងណាណាខលមកនេះមានតែពីរនឹងទេអានេះនឹងអានេះនឹងក្រំតែជាមេឃធៀងនេះយល់បងអានេះអានេះនឹងគឺមកតែមួយទេតែសង្គ្រោះចូលនេះមកនេះយល់បងចង់និយាយថាមានទ្រព្យសម្បត្តិហោហៀមែនប៉ុន្តែប្រព្រឹត្តតែលបែងពីលាអាវ៉ា40គប់បាប្រមិតយល់ហើយបើកកាស៊ីណូធ្វើលបែងក្បត់ដំអតិដកអត់ដល់មកតិជាតិយល់ហ៎ដល់អញ្ចឹងរឿងយើងរាប់ថានៅមានដែរប៉ុន្តែគេរាប់មានបានមកពីទុច្ចរិតមាននៅក្នុងលោកមិនមែនអត់ទេបងជាពិសេសស្ថិតនៅក្នុងប្រទេសកុម្មុយនីសប្រទេសកុម្មុយនីសសបោណាប្រទេសខ្លះក្នុងលោកហ្នឹងមិនដៅលើប្រទេសខ្មែរយើងទេអង្គចាណាទៅដល់តលិទ្ធជីវតាំងវាចេញពីអាយុហ្នឹងណាអត់ពីអពុកម្ដាយទៅអត់ចេះរស់ទេអត់ចេះទេមានដៃជើងឲ្យពេញបរិបូរកម្លាំងមាំទៅជាពាលាអវាស័យចេះចូលជីវិតនេះពឹបយល់ទេអាជីវិតនេះណាពេលក្រក្រតលហាមហ្នឹងណាអត់មានកំណត់កែឆ្នៃអីដើម្បីឲ្យរស់បានអញ្ចឹងវាចូលលក្ខណៈជីវិតក្រៃក្របានតែចាត់ថាជីវិតក្រៃក្រចង់និយាយថាពេលខ្លះគេក្រតែគេអត់ប្រព្រឹត្តអំពើថោកទាបទេអានេះកាលណាមកក្រៃក្រមែនតែអត់ប្រព្រឹត្តធ្វើថោកទាបអញ្ចឹងនេះចូលអានេះបណ្ឌិតជីវិតវិញក្រមែនតែចូលក្នុងជីវិតបណ្ឌិតដូចជារឿងព្រះអង្គចាំបាក់ចាំអាននៅក្នុងរឿងធម្មវត្តសុខសាមណេរហើយនឹងរឿងបរោះទូរគុតដែរលឺហ៎ឃើញហ៎រោព្រឹកខ្វះលងារោលងារខ្វះព្រឹកក្រមែននឹងប៉ុន្តែក្របាយប៉ុន្តែគាត់អត់ធ្វើអំពើទុច្ចរិតប៉ះពាល់ទៅដល់សពសាទេមានសិលឃើញទេមហាសាលអញ្ចឹងដើរទៅលើមហាទៅលើមានសិលវិញចូលជីវិតក្នុងបណ្ឌិតទេ
មិនចូលក្នុងអានេះទេហោដល់អតលិទ្ធៈនឹងក្រណាស់តែព្រឹទ្ធអបាយមុខថែមទៀតចូលអានេះឃើញទេអញ្ចឹងបានកណាបរៀនពីមុនមានតែពីរទេជីវិតទូទៅគឺវោទានជីវិតនិងសង្កលដ្ឋៈវិញពីរហ្នឹងជីវិតភពផងសើហ្មងនេះអាពីរហ្នឹងហ្មងនេះអាឡេដាក់មកអានេះសង្កលដ្ឋៈអានេះគឺវោនេះសង្កលដ្ឋៈជីវិតគឺជីវិតជួនពីលហ្នឹងតែម្ដងអាក្រក៏នៅនឹងប្រព្រឹត្តអបាយភូមិក៏នៅនឹងមានទ្រព្យសម្បត្តិហើយតែប្រព្រឹត្តអាខុសប្រព្រឹត្តខុសដាច់សិលក៏នៅនឹងយល់ទេមានទ្រព្យសម្បត្តិជាអត្ថិជីវិតអីក្ដីប៉ុន្តែប្រព្រឹត្តនៅអំពើទុច្ចក៏ចូលអានេះទាំងអស់ដល់អាហ្នឹងដល់នេះវិញមានហើយក្រក្ដីតែមិនប្រព្រឹត្តនៅអំពើហូចពាលាអាសាអញ្ចឹងចូលនេះយល់ទេយល់បងជីវិតហ្នឹងវាមានទំនាក់ទំនងគ្នាយ៉ាងហ្នឹងព្រោះជីវិតហ្នឹងនិយាយក្នុងលក្ខណៈទូទៅទេអត់ទើបចែកទេតែចែកគឺលេខ3ដល់លេខ4នេះអត់លេខ3ដល់លេខ6ចែកចេញពីអា2នេះចែកចេញអា2នេះមកលេខ3លេខ4លេខ5អញ្ចឹងវាអាចណាឥឡូវដល់អាយុ21ហើយវាចេញសញ្ញាយេចេញសញ្ញាយេយល់បងចេញសញ្ញាយេ1 2 3បួននេះវិជ័យសញ្ញាណយើងកាលអត់ពីឪពុកម្ដាយឬមានឪពុកម្ដាយដែរប្រកបដោយធម៌ទៅវិចូលនឹងអាទី2នេះមានឪពុកម្ដាយដែរតែប្រព្រឹត្តពាលាអវាសេសែគប់ឪពុកម្ដាយក៏ពាលដែរអញ្ចឹងវិចូលក្នុងអា1អានេះទៅយល់ទេណាវិចេញទៅអញ្ចឹងអានេះពាលអញ្ចឹងទៅអានេះបណ្ឌិតអានេះអត្ថៈទៅអានេះទលៈទៅតលិទ្ធៈឃើញហ៎នេះវាចេញពីអាហ្នឹងហ៎ឃើញហ៎ហើយអាហ្នឹងជិរិគួរឡើយនេះចែកអស់ហើយបានមកជាសង្កលិតបាននេះចេញមកជាវោណាវោទានជីវិតឃើញហ៎អាហ្នឹងចឹងហ៎បងបើចេញទៅជាពៀលជីវិតពៀលហ្នឹងឯងស្ថិតនៅក្នុងជីវិតថោកទាបឥឡូវសិក្សាអំពីណែសង្គមមនុស្សក្នុងសង្គមវិញហើយបោកនឹងទ្រឹស្ដីពុទ្ធសាសនាប្រពុតព្រះអង្គសម្ដែងថាជួនណាកាត់ប្រយោជន៍ពីប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃជួននោះហៅថាជួនពៀលអាដៅថាកាត់ប្រយោជន៍ខ្លួនឯងកាត់មិនទៅនិយាយជ្រើបន្តិចកន្លែងនេះរៀងមកជ្រើបឧទាហរណ៍ធ្វើនៅអំពើអាក្រក់នៅក្នុងសង្គមទៅបើជាមន្ត្រីវិញណាពុតអាក្រក់ទៅឈ្មោះថាកាត់ប្រយោជន៍ខ្លួនឯងបើស្ដាច់ប្រកបដោយធរបើថិតនៅក្នុងប្រទេសដ៏សមគួរមានច្បាប់ត្រឹមត្រូវណាឯងត្រូវខាតលៀបអញ្ចឹងគេដកតំណែងចោលហើយចាប់ដាក់គុកទៀតព្រោះប្រព្រឹត្តនៅអំពើពៀលអានឹងមិនប្រាច់ប្រយោជន៍ខ្លួនឯងយល់ទេប្រាក់ខែធ្លាប់ទៅ2លាន3លានដល់ទៅប្រព្រឹត្តអបាយមុខណាមួយមន្ត្រីរាជការគេដាក់ទោសពឹបដកតំណែងអស់លីអានឹងកាត់ប្រយោជន៍ខ្លួនបើចុះតែធ្វើអាក្រក់មិនផលប្រយោជន៍អ្នកដទៃអានឹងហើយហៅថាប្រព្រឹត្តកាត់នៅប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃឃើញទេ
យើងអត់និយាយអំពីអ្នកនោះឯងមានសញ្ញាបត្រស្អីទេអត់មានញ៉ាក់និយាយទេឃើញហ៎អូបណ្ឌិតអូឥឡូវនិយាយពីអស់សិនអានឹងមួយហៅថាកាត់ប្រយោជន៍ពីរគឺយកខ្លួននិងយកនៅទីហៅថាជីពីលដល់មួយទៀតជួនពីលតែមានលក្ខណៈសម្គាល់គឺ3ចាំហ្មងទី1កិតក្នុងរឿងដែលកិតអាក្រក់ណាបើនិយាយពីកិតគូអ្វីវិញកិតតែរឿងអាក្រក់កិតតែរឿងរោគល្បិចមិនដើម្បីបំផ្លាញគេនឹងបានផលប្រយោជន៍មកខ្លួនគិតនឹងអង្គុយគិតអាភិជាវិស្វៈលោភៈជាបាទៈមច្ឆាតតិមានទាំងអស់នៅនឹងគ្រាន់តែគិតចង់ធ្វើអីមួយគឺថាអញត្រូវតែបានផលប្រយោជន៍អាណាគ្រោះថ្នាក់ស្អីគឺគ្រោះទៅអានឹងទី1គិតអីក៏គិតតែក្នុងរឿងទុច្ចរិតគេហ្នឹង1ដល់ទី2បើពងនិយាយសម្ដីចេញសម្ដែងមកក៏និយាយតែពាក្យទុច្ចរិតឃើញទេឃើញអង្គឃើញលក្ខណៈរបស់វាណាប្រើទុច្ចរិតមុសាបោកប្រាស់គេឃោសនារបស់ឆ្នោតវិញបោកពជារិះឧទាហរណ៍ឧទាហរណ៍បើថាជាតំណាងរាជដល់ឃោសនាគេសន្យាចេះសន្យាចុះដល់បានអំណាចអត់អានឹងហើយគេហៅថាបើនិយាយក៏និយាយតែវិច័យទុច្ចរិតទុច្ចរិតទី1គឺមុសាទុច្ចរិតទី2បេសនាយៈវាចាយៈញុះញង់បំបែកបំបាក់គេលៀបពណ៌គេយល់ទេញុះញង់បំបែកបំបាក់គេអាហ្នឹងក៏ជាពាក្យទុច្ចរិតដែរបដិបត្តិរឿងរ៉ាវដើម្បីមូលបង្កាច់គេដូចប្រសងអញ្ចឹងទៅប្រើពាក្យសិតទៅពួកអាចោថងយាមនៅពេញវត្តនឹងមិនពាក្យទុច្ចរិតយល់បងនឹងហើយមិនងអង្គណាចោថងយាមបើជេរទាំងអស់អញ្ចឹងបើដឹងហើយទៅអោសលោកអង្គនឹងទៅអានឹងបានគេហៅថាអ្នកដែលចេះវិន័យមិនអញ្ចឹងបងចេះដឹងថាអូអានឹងចោមែនទៅទៀតចាប់ដៃអង្គនឹងមកបើដឹងថាចោណាប៉ុន្តែដល់យើងនិយាយប៉ាណាប៉ានៃគ្រប់ដណ្ដប់ទូទាំងវត្តអារាមអញ្ចឹងអានឹងហើយគេហៅថាវិច័យញុះបំបែកបំបាក់ណាអញ្ចឹងបើវិច័យទុច្ចរិតវិញនិយាយតែវិច័យទុច្ចរិតទី1គឺកុហកទី2បេសនាយៈសោកសៀកញាតអរញុញញួរបបែកបំបាក់ដល់ទី3ព្រោះសវិជាព្រោះសាយៈសវិជាយៈព្រះអង្គនោះសឹងសឹងលក់ណាយប់មិនរៀនពេកអូតន្ទិញវាយកណាព្រោះសាយៈវិជាយៈពោលតែពាក្យសម្ដីជេរបតិចជេរបតិចបើជាស្ត្រីវិញគឺលើកយកពីរឿងប្រុសមកជេរអាវែងអាខ្លីអាស្អីទៅអាហ្នឹងជេររបៀបទទួលច្រកណាទទួលច្រកហ្នឹងយកអីជេរយករបស់ប្រុសមកជេរមកឯបរោះក៏យ៉ាងដែរដល់តែខឹងនារីមិនដឹងយកស្អីជេរជេររបស់នារីហ្នឹងណាមានកិច្ចមានកចាំងអញ្ចឹងទៅឧទាហរណ៍ឧទាហរណ៍បងហើយបងមួយនៅកណ្ដាប្រើពាក្យអញ្ចឹងទៅចុះមួយនៅដែនសមុទ្រវិញគេនាងម្នាក់ live តាម Facebook រឿងនយោបាយអ្ហ៎អាពួកអាផ្កាមុខណាមួយមួយស្រឡាញ់មេមួយមួយផ្កាមុខអត់ចេះគូប្រើគូក្បាលទេធ្វើនយោបាយអត់ចេះប្រើគូក្បាលទេហើយអត់ហ៊ានស្ដីឲ្យមេទេយូយូមេជូអាចមកអាចក្អូបមកវាផ្កាមុខដល់ម្លឹងណានៅខ្លះឋានៈប៉ុនខ្ញុំកណានិយាយរិះគន់ពីកំហុសអវិជ្ជមានរបស់មេដឹកនាំខ្លះ
អាអ្នកផ្កាប់មុខក៏វាជុះខឹងមេដឹកនាំជំនួសមេគេមែនអត់បងវាសុកចិត្តជេរកណាវិញវាអត់គិតត្រេះរិះតើពាក្យកណាលើកមកឯងអាខ្លះវាផ្កាប់មុខអញ្ចឹងអាផ្កាប់មុខអានឹងពាក្យជេរយល់ទេយល់ឡាពាក្យដែលកណាជេរថាអាផ្កាប់មុខបាញ់ហ្នឹងអញ្ចឹងឃើញយកពាក្យហ្នឹងគឺពុកជាហ្នឹងហៅថាបច្ច័យតូចដែរហើយមួយទៀតយករឿងរ៉ាវអកោសវត្ថុក្នុងធម្មបទនោះយកតាំងពីគូឆ្កែឆ្មាក្នុងស្អីស្អីយកមកវធៀបជាមួយមនុស្សអាឆ្កែអាឆ្មាស្អីទៅហើយអ្នកខ្លះយកពូជអំបោតកលមកកូនអានេះកូនអានោះយល់ទេអានឹងហើយហៅថាបរុសាយៈវាចាយៈណាជេអានឹងពាក្យជេបរុសដូចបថាយ៉ាងកាប់ពងពងពងសំដីនឹងអញ្ចឹងជួនពៀលវាប្រើបរុសវាចាហ្នឹងឯងគេគឺលោកចាត់ថាជួនពៀលហ៎ដល់ទី4ជួនពៀលប្រើប្រាស់ដែរបើជេបើប្រើសំដីស្អីជុចទុចរិតទី4គឺសំផបឡាបៈសំផបឡាបាយៈវាចាយៈវាចាត្រកួសបបអហ្នឹងហើយវាចារយរាយអត់ប្រយោជន៍ពាក្យរួយរាយអីប្រយោជន៍នេះបើនៅក្នុងភេទនបុសវិញឆាប់សាបណាបងឆាប់សាបអស់តម្លៃខ្លួនហើយត្រូវអាបត្តិទៀតអាហ្នឹងបើនៅក្នុងភេទលោកតែបើនៅខាងមសក់វិញគឺអស់ជំនឿហ្មងកណាឧទាហរណ៍ដល់គ្នាអាពាក្យរួយរាយអីប្រយោជន៍ណាហើយនៅមកនិយាយបឈឺគេទៅឥឡូវកណាឧទាហរណ៍ឲ្យចំនៅក្នុងរឿងនយោបាយមិនពៀនេះស្អីទេប៉ុន្តែចង់និយាយថាអារឿងរ៉ាវនឹងវាអត់កើតឡើងទេយកឈឺទៅឆ្កើឧទាហរណ៍តំបៅអត់ឈឺទេយកឈឺទៅចាក់យកបលាទៅចាក់ចាក់មួយខ្នាយពីរមកធ្វើឲ្យតំបៅនឹងវិរិកកាន់តែខ្លាំងយ៉ាងណាយើងដឹងថាជួនពៀលឬក៏មនុស្សនៅក្នុងសង្គមវាខឹងណាស់អារឿងពាកញុះញង់ចិច្ចហ្នឹងប៉ុន្តែនៅទៅលើកនិយាយមកលេងទៅធ្វើឲ្យតងន់នៃទោសនយោបាយនោះកាន់តែធ្ងន់ទៅមានតាមានខ្លះចឹងប្រើវិជ័យទុច្ចរិតផ្នែកខាងសំផបប្លាបៈរូរាយអត់ប្រយោជន៍រូរាយអត់ប្រយោជន៍ថ្ងៃមុនដូចជាមើលនៅណានេះរឿងផ្លេចបាត់ទៅអានោះនៅអារឿងណាដែលគេមិនលើកមិនកកេះកកាយទៅមកនិយាយប្រាប់មកប្រាប់គេដែរឧទាហរណ៍ដូចទីក្នុងគ្រួសារអញ្ចឹងខឹងពេកទៅដល់អង្គុយតុកខ្វែទៅតើនិយាយរឿងអាក្រក់ប្រពន្ធខ្លួនឯងឬក៏និយាយបងប្អូនខ្លួនឯងទៅអាពាក្យហ្នឹងរួយរាយអត់ប្រយោជន៍ហើយមិនពិតទៀតអញ្ចឹងហ៎ឬក៏ពិតដែរប៉ុន្តែមានចិត្តមួយគិតថាចង់ឲ្យគេហ្នឹងខូចកិត្តិយសអាហ្នឹងចូលឲ្យហ្នឹងគិតក៏គិតអាក្រក់និយាយយល់ទេបងណាចឹងសំផបឡាបៈក៏លោកចាត់ទុកថាជាបច្ច័យទុចចាតែអញ្ចឹងជួនពៀលគេសម្គាល់ទៅតាមសម្ដីរបស់គេគឺចឹងហើយដល់តកាយវិញក៏កាយបើធ្វើការងារវិញការងារអំពើតែអំពើកាយសាហាវខូខើកាប់សម្លាប់លួចប្លន់ប្រព្រឹត្តកាមេឃើញទេបើថាមានរឿងរ៉ាវវិញអាងតែកម្លាំងវាយកាប់ទាត់ធាក់ទៅអាងបាញ់សម្លាប់សពបើយ៉ាងនឹងសិតតែដោយកាយយល់ទេណាអញ្ចឹងពៀលជីវិតគឺជីវិតរបស់ជួនពៀល
ពាក្យថាជួនពៀលគឺមានលក្ខណៈ3នឹងឯងគិតក៏គិតអាក្រក់និយាយក៏និយាយអាក្រក់ធ្វើដោយកាយក៏ធ្វើតែអំពើអាក្រក់អត់និយាយអំពីរឿងសញ្ញាសញ្ញាបត្តិទេអត់មានគិតថារៀនស្នាក់ខ្ពស់ដល់បណ្ឌិតស្អីអត់ទេអត់គិតទេសំខាន់កាយវាចាចិត្តអញ្ចឹងបានប្រពុតព្រះអង្គសម្ដែងហើយជួនណាមានកុសលកម្មជួនណាមានកម្មបត40រក្សាល្អហើយជួនណាមានកុសលកម្មបត40រក្សាល្អហើយជួននោះហៅថាបនព្រោះខ្លួនមិនអាចធ្លាក់នៅក្នុងនរុបានពុទ្ធព្រះអង្គសម្ដែងតាណា40បលីថាម៉េចបងណាចតតាលីចតតាលី40ដល់ទៅដោយតយាភ័តប្រែមកចតតាលីចតតាលីសាយយៈចតតាលីសាយៈភិកវេធម្មេហេសមានកតោយៈថាភុតੰនិកតោអេវੰសកេជួនណាប្រកបដោយកុសលកម្មបត40នេះដែលគណៈលើកបាញ់នេះជួនណាប្រកបដោយកុសលកម្ម40កុសលបងទៅចាំមែនទេណាកុសលកម្ម40ជួននោះឡើងឋានសួគ៌ដូចលើកទៅដាក់ឃើញទេអញ្ចឹងជួនជាបណ្ឌិតហ្នឹងជួនជាបណ្ឌិតហ្នឹងលោកថាម៉េចថាប្រកបដោយកុសលកម្ម40ឡើងឋានសួគ៌ដូចគេឡើងលើកទៅដាក់យល់ទេហើយកុសល40ស្អីព្រះអង្គសួរកម្មបត់មានមានកុសលកម្មបត់មានមានមាន10ហើយក្នុង1លោកចែកជា4អញ្ចឹង1ចែកជា4 1ចែក4 4 10ដងប្រហែល40 1ចែកជា4យ៉ាងម៉េចបាណាមាន4អត្តនាចបាណាតបាតៃហោតិឃើញទេអសំតោអត្តនាចបាណាតបាតាបដិវិរតោហោតិជាអ្នកវាចាមិនសម្លាប់សត្វដោយខ្លួនឯងទី2បរញ្ញៈសមាតបាទេសមាតបាតាវេរមនីយាសមាតបេតិបបួលគេកុំឲ្យធ្វើនៅអំពើបាបអានេះគឺរឿងបាណាមួយឃើញមាន4ណាណាទី1មិនធ្វើដោយខ្លួនឯងទី2បបួលគេមិនឲ្យធ្វើទី3បាណាតបាតាវេរមនីយាចាក់សមនុញ្ញោហោតិជាអ្នកគប់ចិត្តសบายចិត្តរីរាយត្រេកអរនឹងការដែលវាចាក់បាណាតិបាទដល់ទី4គឺបាណាតិបាតាសៈចៈវណ្ណੰភិសតិពោលសរសើរនៅអំពើមិនកាប់សម្រាប់4ហ្នឹងឡើងឋានសួគ៌ដោយគេលើកទៅដាក់អញ្ចឹងពុទ្ធព្រះអង្គហៅជីវិតនឹងឯងថាជាជីវិតជួនបណ្ឌិតឃើញទេបងគេគឺអត្តន័យវិញរុញទៅនឹងវិញទេអញ្ចឹងបានថាបណ្ឌិតមិនមែនសំដៅយកសញ្ញាបត្រទេបណ្ឌិតក្នុងពុទ្ធសាសនាគឺអ្នកមានសិល5ឬក៏កម្មបត10នឹងឯងយល់ទេព្រោះអីបងមើលបើជីវិតបណ្ឌិតដែលថាឲ្យគេបានសុខបានច្បាស់ព្រោះអីគ្រាន់តែគាត់មនុស្សនឹងមិនទៅសម្លាប់គេឈ្មោះថាឲ្យអីគេឈ្មោះថាឲ្យអីគេឲ្យជីវិតបងហើយរឿងឲ្យសុខអត់ឲ្យសុខ
អំពីការមិនមិនភ័យខ្លាចបាត់បង់ជីវិតបាទដូចគុណចាស់ហ្នឹងមនុស្សទូទាំងពិភពលោកអត់ភ័យខ្លាចខ្លាចគុណចាស់ទៅសម្លាប់ទេបើមានចេតនារសាសិលបាណាច្បាស់លាស់ឃើញទេឲ្យសក់គេព្រោះតែអត់ភ័យខ្លាចស្លាប់ទេយល់ទេឲ្យជីវិតគេបាត់ហ่ะអញ្ចឹងបាននៅអាសាសិលដូចគុណចាស់គ្រប់អង្គឈ្មោះថាអ្នកធ្វើអភ័យទានរាល់ថ្ងៃអភ័យទានណាឲ្យគេមិនភ័យហើយដល់អធិនាទានចែកជា4ទៀតអូកាមេចែកជា4ទៀតអូមូសាទៅ4ទៀតសូរាជា4 4ទៀតសិតទៅ4 4ទាំងអស់អើមែនមែនសូរាឯងបងព្រោះកុសលកម្មបត10វាមានបាណាតបតាអធិនាកាមេដល់វជ័យមូសាបេសនាព្រុសាសម្ផបលបៈអភិជាអនិភិជាអភិបាទៈនិងសមាទិដ្ឋឯអានឹងខាងកុសលឯងឥឡូវយើងងាកមកណែវិញផ្ទុយពីបណ្ឌិតគឺពៀលដោយអាការៈ3ដូចបាននិយាយបងអញ្ចឹងហ៎គិតក៏គិតអាក្រក់និយាយក៏និយាយអាក្រក់ធ្វើក៏ធ្វើអាក្រក់ឈួរថាអ្នកដតីដែលរស់ក្បែរជួនពៀលយ៉ាងនេះតើផុតអំពីការភ័យខ្លាចឯងរាល់ថ្ងៃបងឲ្យទៅលឺទៅជួនពៀលណាភ័យខ្លាចវាមកដុតផ្ទះសំបែងភ័យខ្លាចវាមកលួចទ្រព្យសម្បត្តិយើងភ័យខ្លាចវាមកប្រព្រឹត្តលើកាមលើប្រពន្ធកូនវាមាននៅក្នុងជួរទាហានក៏មានជួរមន្ត្រីក៏មានក្នុងមនុស្សក្នុងប្រសងក៏មានអ្នកបុគ្គលក៏មានដែរយល់បងណាវានៅគ្រប់កន្លែងប៉ុន្តែសរុបមកឲ្យតែចិត្តអាក្រក់កាយអាក្រក់វាចាអាក្រក់នឹងហើយជួនពីដល់បណ្ឌិតអត់ទេហើយបើនិយាយពីអកុសលកម្មបុត40របស់ជួនពៀលវិញធ្វើបាណាមិនអស់ចិត្តខ្លួនឯងទេបបួលគេឲ្យធ្វើបាណាទៀតបបួលគេហើយនិយាយពីពេញចិត្តរឿងសម្លាប់ហ្មងអាពេញចិត្តរឿងសម្លាប់ហើយពោលសរសើរការសម្លាប់នឹងទៅទៀតអញ្ចឹងបានបើយើងនិយាយឲ្យអូក្រិតអ្នកខ្លះសរសើរអូហាហើយបកកែវើបកកែដាក់មួងអើយបកកែចាក់កជ្រូកដាក់តែមកកបិតយកវិឈាមអត់មានស្រក់មកស្រក់មកតំណក់ទៅសើបងទៅសើរឿងការសម្លាប់សត្វណាមិនបាច់ដល់មនុស្សទេបើសម្លាប់មនុស្សវិញអានឹងច្រើនតែទៅសើដោយលឹកលូចទេអានឹងប្រើគេឲ្យសម្លាប់ច្រើនតែទៅសើអឺហើយធ្វើអញ្ចឹងល្អមកអញគប់ចិត្តសម្លាប់អានឹងមួយចោអញត្រេកឲ្យសប្បាយចិត្តអានឹងពូលសសើនៃការសម្លាប់យល់ទេយល់បើសម្លាប់សត្វវិញវ៉ាមកអាកើតនោះនៅភូមិនោះកើតប្រកែកសម្រាប់គោមឲ្យឈាមស្រក់តំណក់មួយតំណក់ដល់ដីឯងទៅហៅវាមកពូលសាអភិការសម្រាប់អានឹងជួនពេលគេគិតឃើញតែអញ្ចឹងណាយល់បងយល់អើដល់ទី5អដ្ឋជីវតាំងអូសុំទោសអឺនិយាយពីលក្ខណៈបណ្ឌិតសិនណាលក្ខណៈបណ្ឌិតគឺផ្ទុយនឹងពេលគិតល្អនិយាយល្អធ្វើល្អប៉ណ្ណឹងឯងហ្នឹងហៅថាបណ្ឌិតណាអត់មានបានសញ្ញាបត្រខ្ពស់ឲ្យណាឯប្រទេសណាណាអានឹងរឿងក្រៅផ្លូវលោកឯងបើយើងនិយាយផ្លូវធម៌គឺយ៉ាងហ្នឹងអោដល់អដ្ឋជីវតាំងជីវិតអ្នកមានវាអាចជាជួនថោកទាបជាសង្កលិដ្ឋជីវិតគ្មានជាវោទានជីវិតគ្មានដែរអដ្ឋជីវតាំងហ្នឹងណាមិនមែនសំដៅអ្នកមានឲ្យថាវាល្អឯងជួនកាលនៅមានក្នុងជួនពៀលជួនកាលមាននៅក្នុងជួនជាបនដាច់អញ្ចឹងបងគឺបីជ្រាបហ្នឹងរឿងអដ្ឋជីវតាំងហ្នឹងណាជួនកាលឡើងអកញាមែនអកញាឡើងពីពុករលួយឧទាហរណ៍ណាជួនកាលវាឡើងបានមកហ្នឹងដោយសារអំពើពុករលួយ
ធ្វើរឿងឲ្យមួយខ្ទេចខ្ទីសម្បត្តិជាតិទៅឡើងអកញាអានឹងស្អីមិនចូលអានេះមិនចូលអានេះមានទ្រព្យសម្បត្តិឡានជីទំនើបមែនប៉ុន្តែជួនពីឡាមួយទៀតបានឡានជីមានឡានជីទំនើបមែនសម្លៀកបំពាក់ហ៊ឺហាមែនប៉ុន្តែបានមកពីអំពើទុច្ចរិតណាមានការប្តឹងប្តល់គេទៅមូលបកាច់គេយកទ្រព្យសម្បត្តិគេយកលេងទៅឃើញទេហើយក៏ធ្វើមានបាននៅក្នុងចំណោមជួនពីលដែលមានបានដូចនេះណាដល់អ្នកក្រទលិដ្ឋជីវតាំងក្រហើយថែមទាំងពើជិតទៀតប្រព្រឹត្តនៅពើទុច្ចរិតទៀតអានឹងចូលសង្កលដ្ឋជីណាបើក្រហើយបែរទៅជាប្រព្រឹត្តល្អអានឹងចូលក្នុងវោទានជីវិតហើយក៏ចាត់ថាជាបណ្ឌិតដែរបណ្ឌិតអត់ទ្រពបណ្ឌិតក្រីក្រដោយន័យថាមិនគិតអាក្រក់មិនធ្វើអាក្រក់មិននិយាយក្រក់ឃើញទេដោយន័យអញ្ចឹងក្រមែនណាតែគេមិនធ្វើនៅអំពើបាបកម្មទេទៅចាំកន្លែងហ្នឹងណាថាអញខ្វះស៊ីព្រឹកបានងាយប៉ះងាយបានព្រឹកមែនតែអញមិនដែលធ្វើបាបអាណាមួយទេដល់ស៊ីតែស្លឹកគូស្លឹកឈើឬផ្លែឈើទេណាតើបើក្រប៉ុណ្ណឹងហើយប្រព្រឹត្តដោយកាយទុច្ចរិតចិត្តទុច្ចរិតមូលទុច្ចរិតអាហ្នឹងចូលក្នុងក្នុងជីវិតពីលហើយវាសង្គ្រោះចូលនៅក្នុងសង្កលដ្ឋជីកណាបងចំពោះសារិឆានមិនអត់មានការបៀតបៀនគេក្រាញ់យេតើនេះសម្លាប់សត្វមិនត្រូវសម្លាប់តែមនុស្សហៅថាពាលទេសម្លាប់សត្វហ្នឹងក៏ហៅថាពាលដែរបាទជីវិតសត្វសត្វអីថាសត្វទេថាអត់ប្រព្រឹត្តអាក្រក់យ៉ាងបាត់ពីអូសត្វសត្វដេឆានអត់ទេអត់មានចូលនេះអានេះគេនិយាយពីមនុស្សទេអត្តភាពជាមនុស្សទេបងបើនិយាយពីអត្តភាពជាសត្វវិញសត្វវាអត់មានធម៌អាសញ្ញានិយាយទៅអីកូនវាកើតពីពោះម៉ែមេវាធំដឹងក្តីមានដឹកតម្រេចពាក់ម៉ែវាមិនចឹងយល់អត់អញ្ចឹងសត្វអត់និយាយក្នុងជីវិតនឹងទេព្រោះគ្នានៅក្នុងការសោយនៅបាបកម្មហើយហ្នឹងវាសត្វទេរឆានអបាយភូមិហ្នឹងអញ្ចឹងអត់មានទេទោះបីសក្តីល្អរបស់វាមានក៏វាអត់មានចេតនាក្នុងការធ្វើទេដោយសារគេបំរៀនឧទាហរណ៍ចេះនឹមចេះចូលនឹមចេះអស់រទេះអីហ្នឹងដោយសារមនុស្សប្រើប្រាស់វាឆ្កែគេចេះបំរៀនអីវាអញ្ចឹងដោយសារគេបំរៀននេះឲ្យវាមានចេតនាវានៅអំពើបាបកម្មណាមួយគ្មានទេសត្វទេឆានយល់ទេបងអត់ទេអញ្ចឹងជីវិតនេះអត់មាននិយាយរឿងសត្វទេឆានទេគឺនិយាយអំពីជីវិតមនុស្សហើយមនុស្សនឹងក៏អត់មាននិយាយថាកុហកឬបាបចិត្តទេគឺនិយាយមនុស្សហ្មងព្រះអង្គក៏មនុស្សគេណាមកបួសតាដល់តែបួសត្រឹមត្រូវអានឹងចូលនេះចាប់ដើមចេញហ៎ព្រះអង្គដល់ព្រះអង្គមកបួសអញ្ចឹងមានសក្ការបុត្រវិន័យត្រឹមត្រូវអានឹងគេហៅថាបណ្ឌិតជីបាទអត់មានទ្រព្យសម្បត្តិទេប៉ុន្តែគេហៅថាបណ្ឌិតដោយន័យថាមានកាយសង្រួមហើយវាចាសង្រួមហើយចិត្តសង្រួមហើយមានសក្ការបុត្រចងគ្រាកទៅហៅថាបណ្ឌិតផងជាសប្បុរស
ផងហើយដល់ទៅសឹកទៅវិញគេនៅតែហៅថាបណ្ឌិតដោយសារតម្កល់នៅក្នុងសិល5ចាប់សិល5ទៅហៅថាបណ្ឌិតហើយយល់ទេគ្រូមានកាយសុចរិតចិត្តសុចរិតមនុស្សសុចតែកាយទុច្ចរិតចិត្តទុច្ចរិតចូលជីវិតពៀលមិនថានៅនោះឯងធ្វើបានបួសឬក៏មិនបានបួសទេយល់ទេបងណាជុំប៉ុណ្្នឹងយកបញ្ចប់ប៉ុណ្្នឹងរឿងជីវិតទាំង6យ៉ាងហ្នឹងព្រះអង្គប្រឡងណាប្រឡងពានរង្វាន់ព្រហ្មទានកណាចេញពីរឿងជីវិតហ្នឹងយល់មែនទេណាសរសេរបញ្យល់មកឧទាហរណ៍ទៅជីវិតមានប្រមាណដូចសក្តីដូចម្ដេចជីវិតមួយមួយម្ដេចអត្ថាធិប្បាយដល់ខ្លួនឯងដូចធម្មវិន័យណាណាសំណួរប្រហែលជា2ទាក់ទងជីវិតដើម្បីរកចំណាប់ថ្នាក់ព្រះអង្គដែលជួបលេខ1ហើយបោកជាមួយនឹងមេរៀនគ្រូដតីទៀតអានេះផ្នែកកណាណាណាវិញ្ញាសាកណាហ្នឹងណាណាអញ្ចឹងព្រះអង្គត្រូវតែសិក្សារៀនសូត្រស្រាវជ្រាវអានឲ្យបានច្រើនគ្រូគាត់ថាគ្រូដាក់ហ្នឹងហើយយកឲ្យបញ្យល់ពីមួយមួយណាបញ្យល់មួយមួយឧទាហរណ៍ទៅបើព្រះអង្គយល់បានច្រើននិយាយមិនក៏និយាយមកដើម្បីឈានទៅដល់ព្រហ្មទាននៅខែ5ហ៎មានរង្វាន់លេខ1ប្រមាណ10000ពី10000ចំពោះប្រមាណត្រៃអីកណានឹងរៀបចំប្រកេនឲ្យរោគយាយតាគាត់ធ្វើជាម្ចាស់ជ័យលាភីជូនប្រកេនបងយល់បងកណាអញ្ចឹងប៉ុណ្្នឹងចុះមុនសូត្រធម៌ចេញ